អត់ទៅព្រះណាហើយគាត់ទៀតឲ្យកូនជាងមើលធ្វើឲ្យណាមួយយើងរវល់ហ៎បាទអត់បានមើលឲ្យកូនជាងនឹងធ្វើអាអស់នេះណាអូនបាទយើងអត់មានដាក់អានេះចឹងហត់នេះផងវារាក់អាវារាក់អោហើយគាត់ទៅបិទអានេះបិទអាហ្នឹងអើយដល់ចឹងទៅវារឹបហ៎រឹបទៅអាទឹកហ្នឹងវាធ្លាក់មកវិញដដែលក្លាប់ឡាហ្នឹងអ៊ំជូតរហូតអត់អីចឹងចាំមើលខ្ញុំឆាប់នេះបើបិទបានហ្នឹងដឹងព្រោះអីពេលបើទៅមានតែអូនអរគុណ